ុំ fan ឆាតាមតាំងពីសម័យវិទ្យាល័យអ្នកទាំងអស់គ្នាកាលមុនណាសំលុយ3ថ្ងៃបានផឹកបានមួយកែវជួបបើកានឹងនៅក្មេងៗបងអូនកាលមុនណាហាងមេធីនៅស្រុកខ្មែរយកអសូវមានច្រើនទេឆាតាមនឹងខ្ញុំគិតថាចូលមកដបងដបងគេហ្នឹងហើយហើយ drink ដែលជា signature របស់ឆាតាមដែលខ្ញុំចូលចិត្តហ្មងគឺឆាតាមមេធីហ្នឹងឯងអ្នកទាំងអស់គ្នាអូយញ៉ាំទៅលក្ខណៈហៀងឈ្ងុយតែម្លិះតិចតិចអូយអែមណាគឺខ្ញុំចូលចិត្តមែនតើពីទូចខ្ញុំដាក់កាត់គាត់ថាមកកំងមេធីទេប៉ុន្តែបុគ្គលិកគេថាបងឯងនឹងមានឆេញទ្រីងថ្មីឲ្យឃើញ poster គេហៀងតំណងចឹងក៏កំង2កៅអ្នកទាំងអស់គ្នាទ្រីងថ្មីរបស់គាត់នឹងទៅធ្វើជាមកពីពោតទ្រីងថ្មីរបស់គាត់នឹងជាលក្ខណៈហៀង smoothie អ្នកទាំងអស់គ្នាដែលក្លុកពោតជាមួយនឹងតែដោះគោមិនគាត់ទេហើយមានជាមួយនឹង topping topping ថ្មីរបស់គាត់នឹងគឺញ៉ាំបានតែជាមួយទ្រីងថ្មីហ្នឹងឯងអ្នកទាំងអស់គ្នាដែលរបៀបជាលោតតិចអីបន្តិចអ្នកទាំងអស់គ្នាអាលឿងលឿងហ្នឹងឲ្យមានជាតិពោតនៅខាងក្នុងអា topping ហ្នឹងទៀតអេមួយយ៉ាងដែរតើអ្នកទាំងអស់គ្នាហៀងប្លែកមាត់របស់ឆាតាមដែរបើខាងលើវិញក៏មានដាក់ជាលក្ខណៈហៀងគ្រីមឈីសអញ្ចឹងវាហៀងបាយប្រៃតិចតិចហើយត្រូវជាមួយណា smoothie ហៀងផ្អែមណាបងប្អូនគ្នាអើយចាប់មាត់មួយយ៉ាងដែរតាអា smoothie ខាងក្រោមហ្នឹងវាហៀងផ្អែមហើយហៀងប្រហើរពោតពោតជាមួយអា topping ហ្នឹងណាដល់ពេលអាខាងលើជាលក្ខណៈហៀងគ្រីមឈីសតិច mousse តិចណាបងប្អូនគ្នាអញ្ចឹងអ្នកដែលគាត់ហៀងចូលចិត្តលក្ខណៈហៀងគ្រីមគ្រីមនៅខាងលើហ្នឹងគឺត្រូវហ្មងសម្រាប់ drink ថ្មីនេះខ្ញុំគិតថាអ្នកដែលគាត់អត់សូវចូលចិត្តញ៉ាំរបៀប drink ណាហៀងផ្អែមខ្លាំងពេកគេអាចចាប់មាត់ជាមួយនឹង drink ថ្មីហ្នឹងហ្មងអ្នកបងប្អូនគ្នាញ៉ាំទៅលក្ខណៈហៀងឈ្ងុយផ្លែពោតប្រហើរប្រហើរអាចរកបាននៅឆាតថាមឥឡូវហ្នឹងណាគេចាញ់ឯអ្នកបងប្អូនគ្នា